ជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយបាទនាំបងប្អូនមកទស្សនាទិដ្ឋភាពដ៏ស្រស់ស្អាតនៃសម្រស់ព្រៃកោងកាងម្ដងបាទហើយនេះជាទិដ្ឋភាពពេលហើយទឹកនេះបងប្អូនហើយមានខ្យងមានក្នាមេឃនៅផ្លោមកច្រើនណាស់និយាយថានៃឲ្យផុសឡើងនឹងសិតារុំក្នាមនឹងសិតាជើងក្នាមឲ្យនៃលងលងផុសឡើងឥឡូវហ្នឹងឲ្យបងប្អូនអារម្មណ៍បងប្អូនមកមើលទស្សនភាពហើយព្រៃកោងកាងម្ដងបាទហើយនេះគឺជាដើមកោងកាងបងប្អូនដល់មកជាប់មកទេខៀវខ្ចីស្រស់ស្អាតណាស់បងប្អូនហើយនឹងដុះច្រើនណាស់ហើយនឹងហើយគឺជាជំរកក្តាមជំរកត្រីអីវាចូលជ្រុះនៅជាពិសេសហើយញូវពួកបងប្អូនញូវពួកហ្នឹងហើយឃើញបងប្អូនយើងមករកច្រើនខ្ញុំមកបានណាចុះថតដល់ទិដ្ឋភាពជូនបងប្អូនមើលពេលហើយគេបងមករកហើយដោយសារហើយមានភពមានអីជ្រៅជ្រៅចឹងណាហើយណាមួយខ្ញុំមិនបានហើយរៀបចំខ្លួនមកអញ្ចឹងអត់បានចុះថតជូនបងប្អូនមើលផ្ទាល់អញ្ចឹងឃើញហើយបងប្អូនអ្នកនេសាទយើងគាត់រកបានច្រើនណាស់ហ្នឹងណាហើយស្អាតណាស់បងប្អូនហើយទិដ្ឋភាពព្រៃកោងកាងនេះក្រាស់ខ្មុកស្អាតណាស់ហើយនេះថតយ៉ាងបានច្រើនតិចព្រោះអីហើយស្រួលថតហើយព្រោះអីទឹកនេះទឹកនេះអញ្ចឹងយើងអាចដើរថតបានជួបថតបានអញ្ចឹងណាវាអត់ប្រក់ផុកប្រក់អីដោយសារខ្ញុំមកបានត្រៀមខ្លួនទុកមកណាឃើញផ្ទាល់យើងថតជូនបងប្អូនមើលភ្លាមភ្លាមហ្មងហើយឃើញហើយបងប្អូនយើងគាត់មកហើយស្ទូចត្រីច្រើនណាស់ប្រហែលជាមានត្រីច្រើនមកដល់ឃើញបងប្អូនគាត់អាសាមកស្ទូចឃើញមកច្រើននេះបងប្អូនដែលមានគម្រោងចង់មកដើរលេងបែបលក្ខណៈគ្រួសារអីត្រូវហើយព្រោះអីវាស្ងប់ស្ងាត់ល្អហើយយើងវាបានមើលព្រៃកោងកាងធម្មជាតិស្រស់ស្អាតចឹងណាត្រជាក់ភ្នែកធ្វើឲ្យអារម្មណ៍យើងវាស្រស់ស្រាយមកបែបដែរហើយជួបនៅទិដ្ឋភាពប្លែកៗជាច្រើនដែលយើងមិនអាចនឹកស្មានដល់បែបលក្ខណៈបែបធម្មជាតិអញ្ចឹងណាបងប្អូនឃើញដូចជាក្តាមត្រីអញ្ចឹងណាជាពិសេសក្តាមអីខ្យងអីអាប្លែកៗនោះឃើញច្រើនណាឃើញរត់ពេញហ្នឹងតែយើងមិនអាចចាប់វាបានអូយើងអត់មានឧបករណ៍ពេលគ្រប់គ្រាន់សម្រាប់ចាប់វាហើយយើងលក្ខណៈមកដល់លេងកម្សាន្តបែបមួយផ្លេតមួយផ្លេតនេះមកបងប្អូនអាចមកលេងលក្ខណៈបែបជា camping បោះតង់អីបែបទំនងបែបសប្បាយយើងលក្ខណៈធ្វើម្ហូបជាឈីលហ្នឹងណាញ៉ាំជុំគ្នាមួយមិត្តភក្តិមួយបងប្អូនមួយក្រុមគ្រួសារអញ្ចឹងណាទស្សនាមើលព្រៃធម្មជាតិស្រស់ស្អាតធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយយកមកពិសោធន៍ថ្មីសម្រាប់ជីវិតខ្លះដើម្បីឲ្យយើងស្រស់ស្រាយផ្លូវអារម្មណ៍ផ្លូវកាយផ្លូវចិត្តកុំឲ្យយើងគិតតែការងារពេកក៏អត់កើតដែរយើងថងទុកពេលវេលាខ្លះដើម្បីឲ្យយើងដើរលេងនៅខ្លះអារម្មណ៍យើងស្រស់ស្រាយខ្លះបើយើងគិតតែពីការងារពេកអត់កើតទេបងប្អូនចឹងមានពេលវេលាអីយើងគួរតែនាំក្រុមគ្រួសារអាចដើរលេងជុំគ្នាអីចឹងបែបលក្ខណៈធម្មជាតិនេះទៀតគឺដឹងតែអេហ្មងដឹងតែលយហ្មងហើយនៅតំបន់នេះបងប្អូនហើយព្រៃកោងកាងច្រើនបងប្អូនក្រាស់ខ្មុកមានទូចមានធំច្រើនណាស់បងប្អូនលោកជាជូជាជូមើលទៅស្អាតណាស់មើលទៅត្រជាក់ភ្នែកហ្មងណាជាពិសេសមើលឃើញកូនត្រីហែលខិតខ្វៃមិននឹងជាពិសេសហើយត្រីខ្ទមបងប្អូនត្រីខ្ទមឃើញទូចទូចសិតតកូនវាច្រើនណាស់ឃើញហែពេញហ្នឹងហ្នឹងហើយបងប្អូនចឹងយើងឆ្លេះយើងត្រីទាំងសិនបងប្អូនចឹងនាំបងប្អូនមកទស្សនាទិដ្ឋភាពព្រៃកោងកាងយើងបន្តទៀតបងប្អូនមើលទៅដើមកោងកាងយើងខៀវខ្ចីល្អបងប្អូនហើយកន្លែងនេះប្រហែលជាទឹកចូលរត់ដល់មកទេ សាទហើយនេះទស្សនភាពដែលទឹកវាស្រក់អស់បងប្អូនមិនសល់ទុកនៅសល់តែឬកោងកាងហើយនឹងក្តាមវាកាត់ពីហ្នឹងបងប្អូនហើយទៅមុខតិចទៀតរត់តែសាទបងប្អូនទឹកងាកអស់មកនេះចូលដល់ហើយចង់ដល់កណ្ដាលបងប្អូនមើលទៅឃើញស្អាតស្រស់នេះហើយនេះជាទស្សនភាពដែលពេលឡាយទឹកនេះបងប្អូនមានខ្យងមានក្តាមវាកាត់ពីហ្នឹងជាពិសេសអាឡៃពូនពូនហ្នឹងបងប្អូនហ្នឹងទឹកក្តាមហ្នឹងទៅរំក្តាមវាឡើងមកជាចុងក្រោយអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមបងប្អូនជួយ Subscribe Channel ខ្ញុំបាទដើម្បីបានវីដេអូថ្មីៗសូមអរគុណសូមគោរពលា។